អូខេបានកុំភ្លេចមើល Star Free ហងណាគ្នាយើងអូគាត់ឲ្យខ្ញុំតាមពិតបងUnstoppable Royale Battle in style. Don't like any more. Boss complete tae. Rai bong chai ni ni play san kam tiet. Sing the mai ba. Game ma.បាញ់សាហាវអូយ៉ាហេរ៉ូចូលមកនៅក្រៅក្រៅទៅវិញអូដាប់លគីលដាច់ធីមហ្មងដាច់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 ក្រៅធីមមកខ្ញុំវាគាំងគាំងវាកើតក្រៅច្រើនណាញ៉ាំមួយទៀតបែបប៉ាសាមួយគេនេះដឹងអីអូគេណាតាំងតាអើកាមើលជួយហើយមកជួយជីមកគេអូខេដៃនេះមកសន្យាឲ្យបានជួយជីបានទេគេម្ដាយនេះប៉ះកលមុំច្រើនហ่ะតែមកយ៉ាងប៉ះកលមុំច្រើនមានអារម្មណ៍ថាគេរោបងលើផុយចាប់តាមផុយซีเหลือพอยต์ជាងមុនហ្មងខាងពីអាប់ដេតស្អីណាប្រែនៅក្រៅតើនៅលើនៅក្រៅច្រើនហ្នឹងប្រែប្រែដែរបងសត្វប្រែនៅលើមួយបាញ់ក៏បាញ់ប្រែក៏បាញ់អត់ចង់លះបរាត់ដល់ទៅវិញទេទៅទៅណាអលីណៃមុនបាញ់តាមបងអាយមិនមុនមកបាទសូរីអូនគេរតនារតនាអូនអីគេដែរអូនអើយលីងអីគេច្រើនណាស់ប៉ុនមែនបានស្នប់នឹងបាញ់គេហើយអូយបាទអាយលុយចុះខាន់បរៃបាញ់ហ្នឹងប្រែលើវិញយឺតវិញយឺតអើអាយឺតណានៅនៅរត់មកឡើងមកមកពីនេះតាប៉ែលើប៉មឲ្យមួយមកអឺក្រៅមួយទៀតបងមកឲ្យមកក្រៅមួយទៀតអត់កោលេងអត់យ៉ាត់ណុកអីមកអើយមករត់ចូលផ្ទះមក
ខ្ញុំអស់ខ្ញុំអស់ទីនេះនេះអុយដកសិនណាបើអាវិទ្យាដកអស់រាប់អីគេត្រូវអស់ហ្មងចប់ទៀតណាចប់ទៀតណាទៀតមកនេះទៅនេះនោះវានោះនឹងអញតែមានក្របនេះក្របបាញ់ណែនណារកគេបាញ់មានទៅពួកគ្នាយើងពីវិញអូចប់ហើយឯវ៉ាទៅតសិនកវ៉ាណេះបាក់បាញ់ណាពួនបាញ់ខ្វេះ3ពួនអ្នក3អ្នកទៅខាងក្រោយយេពេលតនីអូអូប៉ាប៉ាស៊ីមសេងគេបាញ់ម៉ែបួយបាត់ទឹកឡាហើយហាអើយសៃហាដកដកចេញណែដាក់ឈាមឲ្យដកចេញដកចេញទៅក្រុមវិញមកអត់អូយប្រូប្រូវាជិះមកឈរទៅត្រន់ត្រត្រពេញហ្នឹងទេតត្រទៅអត់ឈាមណាគាត់អត់ឈាមណាអើយបាញ់គេដល់ពូទូលេងហើយទីឡើងមកនោះបងមកទៅកន្លែងមួយឯងមួយទៀតហ៎បងក៏មានដែរមកឃើញបាញ់បងឯងនឹងគេលូតអស់ហើយមានចុះបែដងទេចុះបែដងថយមកអត់មានតកលេងនេះអត់តកទៀតបាក់មកបាក់អត់តកហេឡូបាក់អេតលីហ្គេម The King Aid The King អីពូសៀងអើយងាប់បោះគេអត់ហើយពូសៀងសៀងឯងមើលបារ៉េតបាញ់អត់ឈឺហើយបាញ់បបាទៀតបាញ់ស្ទូទៀតមិញខ្ញុំថាបើខ្ញុំកាន់កំភ្លើងផ្សេងខ្ញុំហាក់ជាអែមជាងនិយាយតែកាន់អាបារ៉ែតមករួយហ្នឹងខ្លាំងអត់ដូចមុនអឹកអឹកអឹកម៉ាយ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 ឆ្វេងដៃក្រោយខ្នងណានេះចិត្តតែគៀនថាអត់ទេតែខាងនោះព្រោះតែខាងមុខទៅអើអឺអឺខ្ញុំបានគុកប្រៃបានទៅមុខទៅខ្ញុំតែហើយតែទៅវាភ័យដល់ជិតខ្លាំងតែមិនខ្ញុំតែខ្ញុំតែខ្ញុំចាប់ទៅបងតើបងតើបងណាពុនតាងងមានតែថាអូនអូនងខ្ញុំបុកពួកវិញបងអាយ៉ាបាន2បាន3មកវិញឯងលេងសំបងមកងាក់អ ំមកតក្រចោលហើយ
ដកក្រោហើយក្តោតតូចទៀតដកហើយហេឡូមកបងបងបែកបាទសេវែនអំពីតែមកគេចូលចូលមានណាមកអត់លោកកាត់ខ្លាញ់ញ៉ាំគេលេងយូរយូរទៅប៉ះមនុស្សកាំងមកចឹងអឺម៉ាក់អីគេទូសាមអី Vivo បងអូតែខ្លាំងតែនិយាយមកខ្លាំងយីអត់ទេតែឈីបវាអាហ្នឹងចាស់ពួកអា Android ហ្នឹងវាច្រើនចឹងហ្មងលេងហ្មងអត់អីហែលេងតាំងពីខ្ញុំមកឡើង server ថ្មីមកចាស់បាទបានឡើងវ៉ាសិនហោប៉ះពណ៌ជាមួយចែននៅឡើងវ៉ាសិនតាមមិនបន្តធ្វើអីមិនដីជួយដល់ទៅធ្វើចិត្តចប់តែ iPhone អីមិនដែរអាប់ដេតអីណាគេមកពីលើបាត់ហើយប្រូអីអូទៀតបាទលេខចូលមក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 បាញ់មកអត់អត់ចាដាក់អីនេះទៀតហ៎កូនណាពិបាកមើលតណែនមែនអត់មកតោមបែបនេះដល់ខ្ញុំនៅលើផ្ទះទៀតគ្រប់ចូលតាម map ហ្នឹងតាម map គេអាងម៉ូតូគេមិនបានប្រាច់ចូល map បាត់ឯងដើររហ័នគេបុកក្រោយហ្នឹងក្បែរមកកន្លែងហ្នឹងរហូតចឹងអីកើតមើលមានតែ100ទេជួយគ្នាបានបាទឃើញឈុំតោគាត់មកឲ្យមកឈុំម៉ូតូមិនថាផ្លាស់ម៉ូតូអ្ហា Dominating
ចូលមកចូលមកចូលម៉ែមកចូលម៉ែមកអាចចូលម៉ែមកអើយមកទៀតអត់ប្រកលេងទៀតណាបាយបងអើយខ្ញុំមានកាម900អឺអត់មានចុយអត់ផ្ទះសម្រាប់ជួយគ្នាមកទៀតប្រលបាយគេបាញ់ខ្ញុំចោលបាញ់នេះសើស្រួលមិញនេះមិញហៅបាញ់ខ្ញុំអីហៅគាត់បាញ់គេដែរនេះប្រូកាប់កំកាប់យ៉ាងងាយប្រូអស់ហើយប្រូអត់មកចេះអញ្ញាញ៉ៃដល់មិញគាត់បាញ់ខ្ញុំហ៎អត់អានទៅអាបរ៉ែតហ្នឹងណាអានទៅបរ៉ែតរួយណាអីគេគេណាពីក្រុមណាដែរទៀតទៅប៉ុណ្ណឹងទៀតរ៉ះៗៗទុនទុនមកយកតកអីពីក្រុមហ្នឹងខ្ញុំមាននេះណាស្ដាប់ខ្ញុំអត់ខ្ញុំដោអត់ស្ដាប់នេះខ្ញុំតមិនបាញ់ផងហ្នឹងអត់ដឹងខ្លាំងអត់ទេតេសទៅចូលចូលមែនមកនោះបានទីនេះក្រាន់បានរងគ្រាប់អូអើអើអូយបងអើយស្លូជេអមណាយបាត់បាញ់ចោលចោលលឿនខ្លាំងណាស់បាយមកខ្ញុំបោកកមួយថ្ងៃអត់ចេញបោកflow មួយថ្ងៃហើយនេះសូដាច់ដាច់ដាច់ឡូនហ្នឹងបាទអត់បងច្បាស់អត់ច្បាស់មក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 ជីជីអូនជីជីជីបានអពើជីបានអូនជីជីបានខ្ញុំនឹងទៅតើអូខេវ៉ានកុំភ្លេចមើល Star Free ហងណាគ្នាយើងអូគាត់ឲ្យខ្ញុំតាប់ពិតបងអានស្តបប៊លដាច់អូពីនេះឯងសុខនេះសុខនេះតសសុខនេះមកពីស្មាអេជអូយអូម៉ាក់អកូនត្រាប់ទៀតប្រាំស្តាលេនប្រូយ៉ាងងាប់ប្រូគេបាញ់ឈឺប្រូខ្ញុំមិនចាប់ដាក់អត់យ៉ាទៅខាំមកខាំបងព្រៃណាខ្ញុំទៅមកទេបុកធីមអីណាអើយកើប្រោនសមុកធីមអាបាទបាទតកមិនស្មាបាទតកមិនស្មាទេមកក៏ដល់ជីជីបាទអូហយអូហយអូហយដៃហែនសតតាច់ដកលឿនចោលហើយណាគាត់ដកលឿនចោលហើយអរគុណច្រើនជីអរគុណ